វាសេរីថាមើល digital គឺដំបូងយើងចុចអាទី1នេះមកយើងចុចអាទី1នេះមានន័យថាបាត់ហើយនឹងបើកអញ្ចឹងយើងចុចវា4ដង1 2 3 4អញ្ចឹងវាចាប់ដើមដំណើរការហើយយើងសេរីមកចុចអាទី6នេះមកយើងចុចទី6ដើម្បីសេរីអញ្ចឹងយើងចង់ដាក់ឲ្យប៉ុន្មានម៉ោងដើរប៉ុន្មានម៉ោងបាត់អញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមួយខ្ញុំឧទាហរណ៍ថាឥឡូវម៉ោង 9:50 អញ្ចឹងខ្ញុំដាក់ម៉ោង 9:52 ម៉ោង 9:52 ឲ្យវាដើរអញ្ចឹងយើងចុចអានេះសេរីមកអានេះសេរីនាទីអញ្ចឹងយើងចុចដាក់ម៉ោង 9:50 អញ្ចឹងម៉ោង 9:52 វាដើរដំណើរការអញ្ចឹងយើងចុចមកអានឹងអាទី6នឹងមួយទៀតមកចុចមកយើងចុចដល់ម៉ោងនេះមានន័យថាពេលវាបិទគឺ1 out នោះមានន័យថាពេលវាបិទគឺមាន1 on 1 out អញ្ចឹងយើងចុចឲ្យវាបិទមកយើងដាក់ម៉ោង 9:52 នាទី53នាទីអញ្ចឹងយើងដាក់ម៉ោង 9:53 នាទីនេះគឺវាបិទម៉ោង 9:52 នាទីឲ្យវាដើរអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលហើយបន្ទាប់មកយើងសេរីឲ្យវាបិទអូខេយើងចុចវាឲ្យដល់លេខ16 out ហើយវាដល់លេខ16 out មកហើយបន្ទាប់មកយើងចុចមកនាឡិកាទី7ហើយបន្ទាប់មកយើងចុចបិទ4ដងវិញមក1 2 3 4វាលោតលេខ6នេះអញ្ចឹងមានន័យថាជោគជ័យហើយមើលដល់51គឺវានឹងដំណើរការ52វានឹងដំណើរការខ្ញុំមើលម៉ោងដល់52នាទីអញ្ចឹងវាដំណើរការវាមានលើកនេះលើវាដំណើរការវាវាយវាធ្វើការមានន័យថាដល់ម៉ោងដែលយើងកំណត់ឲ្យវាដើរគឺវាធ្វើការវាចាប់ធ្វើការគឺវាលោតភ្លើងកន្លែងនេះកន្លែងដែលវាចាប់ដើមអូតូអញ្ចឹងពេលដែលដល់53នាទីដែលយើងកំណត់ឲ្យវាបិទ53នាទីគឺវានឹងបិទអូតូមកវាបិទអូតូមានន័យថាវាឡើងមានភ្លើងហើយវាឡើងមានភ្លើងនៅកន្លែងហ្នឹងហើយយើងមើលទៅដល់នេះចិត្តដល់53នាទីហើយចាំមើលយើងមើលភ្លើងក្នុងអស់គ្នាចាំមើលដល់53នាទីគឺវាលុតវិញមានន័យថាគឺវានេះឃើញវាលុតអញ្ចឹងមានន័យថាការកំណត់របស់យើងគឺ